ថិតនៅក្នុងឱកាសដ៏សែនវកិយោក្តុកក្តួលអឡោះអាល័យនៃការទទួលនិកម្មរបស់ឧបាសកហៅទេដែលជាស្ថាបនិកដ៏សំខាន់មួយរូបនៃការកសាងអភិវឌ្ឍវត្តគេត្រោកដែលជាស្រុកកំណើតរបស់គាត់ក៏ដូចជាស្រុកកំណើតរបស់យើងខ្ញុំបានទទួលការរីកចម្រើនគួរឲ្យមានមោទនភាពនិងការជ្រះថ្លាព្រោះវត្តប្រទេសត្រង់ជាវត្តចំណាស់ចាស់យូរហើយហើយនៅទីជនបទឆ្ងាយអំពីទីក្រុងចឹងហើយការកសាងក៏មានជាច្រើនតំណតចំនួនមកតែដោយសាររបបបល័យពុជសាសពលពតក៏បានបំផ្លិចបំផ្លាញស្ទើរតែរៀបដល់ដីចឹងគណៈកម្មការព្រះសង្ឃមានពុទ្ធសាសនាលើវិញបានខិតខំកសាងជាច្រើនតំណមកហើយក៏ប៉ុន្តែសន្ទុះនៃការរីកចម្រើនក៏មិនបានលះលឿនដែរដោយសារស្រុកទេក៏មិនទាន់ជឿនលឿនហើយខ្វះអ្នកចំហព្រោះអត់មានមេដែកដើម្បីស្រូបយកនៅថវិកាផ្សេងៗដែលអ្នកប្រទេសត្រង់នឹងបានរសាត់តែទៅកាន់ទីឆ្ងាយឆ្ងាយខ្លះដល់ទៅក្នុងស្រុកក្រៅស្រុកក្នុងប្រទេសក្រៅប្រទេសមានជីវភាពក៏ទូលំទូលាយខ្លះក៏នៅក្នុងស្រុកកំណើតប៉ុន្តែអ្នកនៅក្នុងស្រុកកំណើតបានតែការជំនឿនោះបានតែមកទ្រទ្រង់ចង្ហាន់អីប៉ុណ្ណឹងការកសាងសមិទ្ធផលអីមិនបានជាដុំកំពួនទេហើយនេះគឺជាផ្លត់សំណាងបានឧបាសកបោថេងដែលលោកមានឈាមជ័រអ្នកប្រទេសក្រោមហើយបានមានភពវាសនាមានបុណ្យបានអញ្ជើញទៅតាំងទីនៅភ្នំពេញប្រកបការទទួលទានទៅមានបានខ្ពង់ខ្ពស់ហើយគាត់គិតថាវ័យរបស់គាត់ល្មមនឹងឈប់រកស៊ីមករកបុណ្យវិញអញ្ចឹងក៏បានឈប់រកទទួលទានទៀតប្រគល់ឲ្យកូនចៅហើយក៏នាំយាយនាំតាម៉ានកុំដឹកដៃគ្នាចូលវត្តប្រទេសត្រូវដើម្បីនាំយកទ្រព្យដែលបានរកសន្សំមកជាយូរហើយមកបំពេញបុណ្យកសាងវត្តឲ្យបានលូតលាស់កុំកម្មចំណងចម្រើនដោយវត្តនានាអ្វីដែលពិសេសលើគេលើឯងគឺគាត់ជាអ្នកប្រទេសត្រោកបានអញ្ជើញត្រឡប់ទៅប្រទេសត្រោកវិញបញ្ចេញសមត្ថភាពយ៉ាងស្មោះស្ម័គ្រប្រកបដោយការលះបង់យ៉ាងធំធេងគឺក្លឹបនៅភ្នំពេញសនុកសុខស្រួលដែលទៅជាមកទីជនបទចាស់ទៅមកទីជនបទជិះម៉ូតូសេរីចាស់មួយដូចយាយតាព្រឹកឡើងបាយកញ្ចប់ទឹកបំពង់តម្រង់ទៅវិញបញ្ចេញពលកម្មយ៉ាងសស្រាក់សស្រាំចេញញើសចាយចាយទាំងប្រាក់ចាយទាំងកម្លាំងចាយទាំងគំនិតដោយការប្រឹងប្រែងក៏ស្វិតស្វាញជាទីបំផុតធ្វើឲ្យសប្បុរសជនដែលមានឈាមជឿនៅប្រទេសត្រោកដែលបានទៅរស់នៅទីតំបន់នានាមានសេចក្តីជ្រះថ្លាដែលបានចូលរួមជាមួយគាត់អភិវឌ្ឍវត្តប្រទេសត្រោកឲ្យរីកចម្រើនយ៉ាងឆាប់រហ័សដូចតែបានឃើញដល់សប្តាហ៍ថ្ងៃតែឥឡូវនេះអាយុចម្រើនដល់90ឆ្នាំរូបរាងកាយរបស់ឧបាសកហោថេងក៏មិនអាចធន់ទ្រាំនៅបានក៏ដល់ពេលដែលត្រូវសម្រាកខ្ញុំបានក៏ជាអ្នកប្រទេសត្រោកមករើមករួមសម័យក្រោយជាងក្រោយបានធ្លាប់រួមចំណែកជាមួយនឹងកងផ្នែកខាងដឹកនាំគ្រប់គ្រងវត្តអារាមទ្រទ្រង់ផ្នែកខាងគ្រប់គ្រងព្រះសង្ឃបង្ហាត់បង្រៀនធម៌វិន័យទៅតាមលទ្ធភាពពង្រឹងកិច្ចប្រតិបត្តិហើយកងគឺពង្រឹងផ្នែកសាងសង់ចឹងយើងធ្លាប់នៅជាមួយគ្នាជាច្រើនឆ្នាំប្រមាណជា4 5ឆ្នាំដែរការរស់នៅជាមួយគ្នាមានខុសមានត្រូវមានខ្លះក៏ពេលខ្លះក៏សប្បាយរីករាយពេលខ្លះក៏មានភាពលាក់លួលមិនតិចបន្តួចដូចប្តីប្រពន្ធដូចដាននឹងក្មេងតែទោះជាយ៉ាងណាក៏គោលបំណងរបស់យើងមានតែមួយគាត់រួមគ្នាគឺធ្វើឲ្យវត្តប្រទេសត្រោកក្លាយជាអារាមដ៏ប្រណិតអារាមដ៏គួរជាទីជ្រះថ្លាដើម្បីបំពេញបុណ្យ គោលបំណងរបស់គាត់ពិតជាបានសម្រេច ដោយការតស៊ូលះបង់ស្វិតស្វាញ បូជាទាំងកម្លាំងទ្រព្យ កម្លាំងកាយ កម្លាំងចិត្ត កម្លាំងប្រាជ្ញាស្មារតី រហូតដល់ទីបំផុតនៃជីវិត តើតែទៅលេងរួចបានបានឈប់ទៅ។ ចឹងបុណ្យកុសលនឹងមហាធំធេងណាស់ នឹងរកកណនីត្រាថាប៉ុណ្ណាប៉ុណ្ណាមិនបានទេ។ អស់យើងគេ បើថាបានចូលលុយ អត់បានចូលកម្លាំងទេ បើបានចូលកម្លាំង អត់បានចូលលុយ ឬក៏បានចូលលុយ បានចូលកម្លាំង តែអត់បានបញ្ចេញនៅប្រាជ្ញាស្មារតីគិតគូរដើម្បីធ្វើយ៉ាងណាឲ្យបានកូនកើត។ ដូច្នេះបុណ្យកុសលមហាធំធេងនេះ សូមដួងវិញ្ញាណខណ្ឌ ឬក៏បដិសន្ធិថ្មីរបស់ឧបាសកហធេង សូមលោកបានរលឹកដល់បុណ្យកុសលដែលលោកបានធ្វើមកសពយ៉ាងទាំងអស់នោះ ផ្នែកទានក្តី សិលក្តី ភាវនាក្តី សូមជាហេតុជាបច្ច័យញ៉ាំងបដិសន្ធិថ្មីដែលបានរុងរឿងនៅក្នុងសុគតិភព មានមនុស្សទេវតាជាដើម សូមតាមបំណងប្រាថ្នាជាទីបំផុត សូមឲ្យបានជាឧបនិស្ស័យនៃការដល់នៅទីបំផុតនៃទុក្ខ គឺព្រះនិព្វាន កុំបីគ្រៀងគ្លាឡើយ។ សូមអនុមោទនា។